ប្រិមត្តជាទីមេត្រីក្រោយល្បីកូនប្រុសស្និទ្ធស្នាលនឹងរឿងស៊ូសាណាពេលនេះម្ដាយខាងប្រុសចាញ់មុខនិយាយថាចាថាតើនិយាយបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាការពីពេលថ្មីថ្មីនេះភរិយារបស់អង្គញាប្រៀបសវត្តរូបនេះបានចាញ់មុខលាត្រដាងទៅនឹងពាក្យប្រជាចាំអារាមរវាងកូនប្រុសទី2និងរឿងស៊ូសាណាកំពុងតែមានទំនាក់ទំនងស្នេហាក្រោយបីធ្លាយរូបភាពស្និទ្ធស្នាលរបស់អ្នកទាំងពីរ យ៉ាងណាមិញតាមរយៈការបង្ហោះវីដេអូនោះអ្នកម្ដាយកូនបីរូបនេះបានលើកឡើងបកស្រាយថាអ្នកទាំងពីរគ្រាន់តែជាមិត្តប៉ុណ្ណោះថែមទាំងបានសង្កត់ធ្ងន់ទៀតថាការបកស្រាយនេះនឹងកុំអោយមហាជនមានការយល់ច្រឡំតទៅទៀតគូរំលឹកផងដែរថាមួយរយៈចុងក្រោយនេះអ្នកនិយមលេងអ៊ីនធឺណិតបានធ្វើការលើកជាប្រធានបទទៅនឹងតារាប្រុសស្រីវ័យក្មេងទាំងពីរនោះថាពួកគេកំពុងតែមានទំនាក់ទំនងស្នេហាហេតុដូច្នេះ បានធ្វើឲ្យម្ដាយខាងប្រុសចេញមកភ្លាមៗស្រាយមិនទិលសង្ស័យតែម្ដងទៅចាជាការពិតមួយរយៈចុងក្រោយនេះពិតជាល្បីខ្លាំងមែនទែនថាទំនាក់ទំនងរឿងស៊ូសាណានិងកូនប្រុសទី2របស់លោកព្រាបសវត្តលើសពីពាក្យថាមិត្តប៉ុន្តែពេលនេះម្ដាយរបស់ខាងប្រុសចេញមកបកស្រាយហើយថាពួកគាត់ទាំងពីរនាក់គ្រាន់តែជាមិត្តរួមការងារក៏ដូចជាមិត្តនឹងគ្នាតែប៉ុណ្ណោះមិនមានទំនាក់ទំនងជាស្នេហាសង្សារដោយការលើកឡើងនោះឡើយ ប៉ុន្តែពេលនេះអាចជាមិត្តមិនដឹងថាពេលក្រោយខ្លាយទៅជាបែបណាក៏យើងមិនទាន់អាចនិយាយបានដែរអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា